បាទសួស្តីហើបាទជំរាបសួរសប្តាហ៍នេះមកប្រកួតនៅក្នុងកម្មវិធីឆាំពៀនហ៎បាទបាទកាលពីប្រហែលសប្តាហ៍មុនគឺមកប្រកួតនៅខោនដែរបាទបាទប៉ះជាមួយអ្នកគេដែរប៉ះមួយកលាកររងរវីប៉ះមួយរងរវីតាមដឹងដួលរងរវីឲ្យបោះបងការប្រកួតបោះការប្រកួតបាយបាយហ្នឹងបាយបាយ5 10ថ្ងៃបង5 10ថ្ងៃណាបាទជាសម្រាប់សប្តាហ៍នេះដៃគូមានស្គាល់គាត់ខ្លះដឹងរួមដៃគូអត់ដែលស្គាល់គាត់ទុំទុំមកជាមានការតាំងចិត្តឬក៏ត្រៀមអាវុធអីសម្រាប់ដួលដៃគូនៅក្នុងសប្តាហ៍នេះនិយាយរួមខ្ញុំតាំងចិត្តរួចសាច់បងហើយនឹងត្រៀមអាវុធរួចសាច់សម្រាប់ប្រកួតតូតលជាមួយនឹងកោតឡើងម្នាក់នេះតាមដឹងដូចជាហៅបកែកាប់ចានហើយនឹងកែងទៅបាទបាទដៃគូនៅក្នុងសប្តាហ៍នេះគិតថានឹងអត់ដូចគេដើម្បីដួលគាត់ទៀតនិយាយរួមអានឹងតលចាក់ស្ដែងលើសង្វៀនហ្មងនិយាយបើយើងនិយាយមុនវាមិនអាចនិយាយបានទេព្រោះតែជួយចាក់ស្ដែងលើសង្វៀនសិនហ្មងអាវុធដែលសម្រាប់ត្រៀមមានអីខ្លះខ្លួនខ្ញុំមានគ្រប់សពហ្មងមានកែងមានតាត់របស់ស្គងបាទមានអីប្រាំបញ្ញាទៅកាន់ដៃគូរបស់យើងនៅក្នុងសប្តាហ៍ហ្នឹងគាត់តែត្រៀមពួតនៅពីជាថ្ងៃស្អែកហ្នឹងនេះបាទខ្ញុំសូមប្រាប់ថាកាលក៏ឡៅស្អែកនេះនឹងជួបគ្នានឹងសម្រាប់សង្វៀនឆាំពៀននឹងធ្វើយ៉ាងណាអស់ពីសមត្ថភាពគិតថាជូនគាត់15ថ្ងៃទៀតឬក៏យ៉ាងម៉េចជាមួយចាក់ស្ដែងលើសង្វៀនបងបើមិនជាអាចជូនគាត់បាទបាទគាត់ច្រើនបាទគាត់ច្រើនបាទខ្ញុំព្រួយខ្ញុំ50 ហ្នឹងបងបាទចាក់ស្ដែងលើសង្វៀនបងអរគុណបងអរគុណ